លែងសាច់មិនបានមើលសម្រស់ទេបុព្រះគឺស្អាតខ្ញងតាំងតែពីនៅតូចកញ្ញាទេបុព្រះដែលជាតារាដ៏ល្បីមួយក្នុងចំណោមតារាស្រីល្បីជាច្រើននៅក្នុងប្រទេសកម្ពុជាដែលមានការឈានមុខចាទាំងសម្រស់ក៏ដូចជាប្រជាប្រិយភាពទូយ៉ាងចានាពេលបច្ចុប្បន្ននេះយើងសង្កេតឃើញថាក្នុងប្រទេសកម្ពុជាយើងដោយសារតែបញ្ហាវិបត្តិជំងឺ COVID-19 ក៏មានសិល្បករសិល្បករនីខ្លះគឺមានភាពចារយាពីការងារក៏ដូចជាទំនេរពីកិច្ចការងារសិល្បៈច្រើនប៉ុន្តែបើយើងក្រឡេកមកមើលកញ្ញាទេបុព្រឹកចាដែលជាតារាស្រីឆ្នើមមួយឌួងឯនេះវិញឃើញថាមមាញឹកខ្លាំងរោគពេដកដៃគ្មានទៅហើយចាជាពិសេសបើយើងក្រឡេកទៅលើផេកផ្លូវការរបស់កញ្ញាតែម្ដងចាស់ពីមួយថ្ងៃទៅមួយថ្ងៃកញ្ញាទេបុព្រឹកមានញឹកជាមួយនឹងការថតផ្សាយពាណិជ្ជកម្មជាមួយនឹងផលិតផលផ្សេងផ្សេងចាស់មានដូចជាថែរក្សាសម្រស់ផលិតផលសម្រស់ក៏ដូចជាផលិតផលដែលតាក់ទងទៅនឹងចាសម្រស់ស្ត្រីជាពិសេសគឺចាឥឡូវនេះដែរខកខ្លាយជា BA ទៅលើផលិតផលចាទូរស័ព្ទម៉ាកថ្មីជាមួយនឹងគូស្នេហ៍គឺលោកជីដេវីតផងដែរអ្នកមកចាប់អារម្មណ៍កាលពីម្សិលមិញនេះផងដែរកញ្ញាទេបុព្រឹកបានបង្ហោះនៅរូបភាពចាចំនួន3សន្លឹកក្នុងនោះគឺមានរូបក្មេងតូចមួយសន្លឹកហើយនៅរូបកញ្ញាចាដ៏ស្រស់ស្អាតចំនួន2សន្លឹកហើយយើងក៏លេខទៅមើលចាអ្វីដែលកញ្ញាបានរៀបរាប់នៅខាងលើរូបភាពនោះគឺបានដាក់ថាមើលនៅពីតូចនិងធំឡើងមួយណាគួរឲ្យស្រឡាញ់ជាងចាអញ្ចឹងកញ្ញាទេបុព្រឹកគឺបានយករូបថតចាកាលពីនៅតូចកុមារីចាចង់សាក់ទីតូចនឹងមកជាមួយនឹងរូបភាពនាពេលឥឡូវនេះហើយសួរទៅដល់ fan នៅក្នុងនោះផងដែរយើងក៏សង្កេតឃើញថាមាន fan ជាច្រើនគឺបាន comment នៅពាក្យពេចន៍ដូចគ្នាតែម្ដងដោយបានដាក់ថាខ្ជូតតាំងតែពីនៅតូចម្លេះ fan ជាច្រើនគឺបាន My idol គឺសម្រស់ខ្ជូតតាំងតែពីនៅតូចចាអញ្ចឹងរូបភាពតូចនេះគឺជារូបភាពដែលកញ្ញាទេបុព្រឹកនេះកាលពីក្មេងចាដូច្នេះបើយើងប្រៀបធៀបចាមុខមាត់ដល់គួរឲ្យស្រឡាញ់ចាខ្ជូតខ្ជូតពីតូចចាធំឡើងបើទោះបីជាមានការកែកុនក៏ប៉ុន្តែមើលទៅគឺចាពិតជាចាដូចគ្នាកាលពីនៅពីតូចមែនទែនចាអញ្ចឹងតាមរយៈរូបថតចាដែលបានបង្ហោះនេះដែរក៏ឃើញថា fan របស់យើងមានការពេញចិត្តសរសើរក៏ដូចជាធ្វើការ share ចែករំលែកជាច្រើនចានៅលើបណ្ដាញសង្គមក្រៅពីការងារសិល្បៈចាយើងក៏សង្កេតឃើញថាតារាចម្រៀងចាគូស្នេហ៍មួយគូនេះចាគឺកញ្ញាទេបព្រឹកនិងលោកជីដេវីតក៏បានចាចូលរួមចំណែកក្នុងការជួយសង្គមច្រើនផងដែរទាក់ទងទៅនឹងការងារមនុស្សធម៌ការចែកអំណោយជាពិសេសចែកអំណោយទៅដល់បងប្អូនប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់កាលពីពេលថ្មីៗនេះជាច្រើនរយគ្រួសារផងដែរ